ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមានការងារមួយគឺការងារដឹកដីចេញពីការដ្ឋានដែលដីនេះគឺជាដីដែលយើងធ្វើការឃោងគ្រឹះដែលគ្រឹះនោះវាមានកាត់អើយ5តឹកនិង6តឹកបន្ទាប់ពីយើងឃោងគ្រឹះហើយវានៅសល់អាចដីអញ្ចឹងយើងត្រូវធ្វើការដឹកចេញព្រោះអាចដីនេះវាអត់សូវល្អអ្នកទាំងអស់គ្នាប្រើអត់កើតដោយសារដីរៀងជ្រាយនេះគឺឡានដែលយើងជួលមកដឹកឡាននេះគឺម្ចាស់តែគាត់ជួលមកដឹកគេបានអ្នកទាំងអស់គ្នាហើយគាត់ជួលមក 3-4 ឡានអ្នកទាំងអស់គ្នាជាងគាត់ដឹកសម្អាតឃ្លីអីទាំងអស់ដីដែលមាននៅលើការឋានហ្នឹងយកចេញទាំងអស់គឺដីដែលខូងគ្រឹះហើយជាតិការងារដំបូងដំបូងចឹងអ្នកទាំងអស់គ្នាអត់មានអីទេធ្វើអានេះបន្តិចធ្វើអានោះបន្តិចទៅហើយមានការងារដីដឹកដីចេញទៅមានអីវ៉ាន់ចូលរៀបចំអីវ៉ាន់អីចឹងទៅការងារពេកបុកការងារដំបូងដំបូងអ្នកទាំងអស់គ្នាធ្វើអត់ដឹងមុខឲ្យស្អីគេធ្វើដែរអើយដីហ្នឹងមិនអត់ដាក់ស្ទៀលផ្លែតទេឡានហ្នឹងគឺត្រូវជាប់ពេលដែលឡានចូលមកដឹកអ្នកទាំងអស់គ្នាឡានយើងឡានកង់6បន្ទាប់ពីដឹកហើយស្អាតទេអ្នកទាំងអស់គ្នាធ្វើនីវ៉ូឲ្យស្មើបន្ទាប់ពីហើយហើយយើងចាប់ផ្ដើមចូលដល់ការងារកាយអើយទៅសក្ដិនេះពួកគាត់រៀបចំធ្វើរោងដែកវ៉ាន់ធ្វើអីអ្នកទាំងអស់គ្នាការងារដំបូងដំបូងមានអីមានតែអញ្ចឹងនេះចាប់ផ្ដើមដឹកស៊ីម៉ងចូលរៀបអីវ៉ាន់ដែកដឹកចូលវាអត់មានអីធំដុំទេប៉ុន្តែតោះតែមានការងារអត់ហ្នឹងມັນទៅជាការងារធំដុំកានអ្នកទាំងអស់គ្នាពួកគាត់រៀបចំអីវ៉ាន់ឲ្យស្អាតបាទស៊ីម៉ងយើងយកមកត្រៀមដើម្បីចាក់លីនហើយខែហើយដល់ពេលល្ងាចភ្លៀងអ្នកទាំងអស់គ្នាចាប់ផ្ដើមបាលូដើម្បីកុំឲ្យស្ទះដើម្បីស្អែកឡើងធ្វើការងារអីផ្សេងទៀតបើមិនចឹងទេពេលវាស្ទះស្អែកទៅអត់ការអរគុណអ្នកទាំងអស់គ្នាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត